រឿងព្រេងស្នេហាអមតៈទឹកភ្នែកទេពមិច្ឆានិងម្ចាស់សត្រាដែនដីនៅទីជម្រៅនៃមហាសាគរមានអាណាចក្រកំបាំងមុខមួយព្រះនាងសុវណ្ណមិច្ឆាគឺជាទេពធីតាដែលមានសម្រស់ល្អឯកលើសអស់នារីទាំងពួងទោះរស់នៅក្នុងរាជវាំងមាសពេជ្រក្តីក៏បេះដូងព្រះនាងតែងតែប្រាថ្នាចង់ស្គាល់ពិភពលោកនៅលើគោកថ្ងៃមួយព្រះអង្គម្ចាស់ឫទ្ធីវីរបុរសដ៏ក្លាហាននៃនគរកូកូបាននាំកងសំពៅចេញល្បាតផ្ទៃសាគរ គ្រាន់តែបានយល់ព្រះភ័ក្ត្របុរសសង្ហាភ្លាមបេះដូងទេពមិច្ឆាក៏លោតខូចចង្វាក់លងស្នេហ៍ដកចិត្តមិនរួចតែសន្តិភាពមិននៅបានយូរឡើយស្រាប់តែមហាវយោសង្ខ្រាបានបោកបក់គំរាមកំហែងលេបត្របាក់កងសំពៅគ្រោះថ្នាក់បានឆក់យកស្មារតីព្រះអង្គម្ចាស់ទ្រង់បានធ្លាក់ចូលទៅក្នុងបាតសមុទ្រដ៏ជ្រៅសន្លប់បាត់មាត់កដោយក្តីមេត្តានិងសេចក្តីស្នេហា ទេពធីតាសមុទ្របានហែលទៅជួយសង្គ្រោះជីវិតទ្រង់ដោយមិនរុញរា នាងបាននាំទ្រង់មកដល់ទ្រើយសុវត្ថិភាព ពេលទ្រង់ហៀបនឹងដឹងខ្លួន នាងក៏ប្រញាប់មុជបាត់កគិតបន្សល់ទុកត្រឹមសំនៀងដ៏ពីរោះរណ្ដំត្រឡប់មកដល់រាជវាំងព្រះអង្គម្ចាស់តែងតែរំពឹងគិតដល់ម្ចាស់សំនៀងនិងទម្រង់មុខដ៏ស្រស់ស្អាតដែលទ្រង់បានឃើញព្រាលព្រាល ចំណែកឯក្សត្រីបាទសមុទ្រក៏រឹតតែទន្ទឹងចង់ជួបព្រះអង្គម្ចាស់ម្ដងទៀតរហូតសុខចិត្តលះបង់គ្រប់យ៉ាង នាងបានធ្វើដំណើរទៅកាន់ល្អាងងឹតសុំជំនួយពីមេធ្មប់សមុទ្រដ៏កាចសាហាយដើម្បីប្រែកន្ទុយឲ្យទៅជាជើងមនុស្សដើម្បីតែស្នេហាព្រះនាងសុខចិត្តលះបង់សំនៀងវេទមន្តប្រចាំជីវិតនាងឲ្យទៅមេធ្មប់ដ៏អាក្រក់ថ្នាំវេទមន្តបានប្រែកន្ទុយនាងទៅជាជើងប៉ុន្តែរាល់ជំអៀនដែលនាងដើរនឹងត្រូវឈឺចាប់ដោយដើរជាន់លើកញ្ចក់បែកនាងបានក្លាយជានារីស្រីដ៏ស្រស់ស្អាតឥតខ្ចោះម្នាក់នៅលើដីគោកនៃនាងប្រាថ្នា ជាភពសំណាងព្រះអង្គម្ចាស់បានយាងមកលំហែហើយប្រទះឃើញនារីដ៏ស្រស់សុផាកំពុងអង្គុយឯកោនាងមិនអាចតបតបានឡើយដោយក្តីអាណិតនិងចាប់ចិត្តនឹងកែវភ្នែកដ៏សោកសៅទ្រង់ក៏បាននាំនាងចូលរាជវាំងគ្រាន់តែតែងកាយជាខត្តយនារីភ្លាមសម្រស់របស់នាងបានធ្វើឲ្យផ្អើលអស់នគរគ្មាននរណាអាចផ្ទឹមបានឡើយព្រះអង្គម្ចាស់មានក្តីសុខណាស់ពេលនៅក្បែរនាងទោះនាងគ្មានវាចា តែខ្សែភ្នែកនាងបានប្រាប់រឿងរ៉ាវគ្រប់យ៉ាងប៉ុន្តែព្រះនាងនគរជិតខាងដែលតែងតែប៉ងចង់អភិសេកជាមួយទ្រង់មានក្តីច្រណែនឈ្នានីឆៃឈួតពេញទ្រូងដោយសេចក្តីសង្ស័យព្រះនាងអង្គនោះបានបញ្ជាឲ្យចារិកតាមដាន រហូតដឹងពីអាតកម្មបាត់ពិតប្រាកដរបស់សុវណ្ណមច្ឆា ក្នុងរាត្រីសមោសរព្រះអង្គម្ចាស់បានរាំជាមួយនាងយ៉ាងមានក្តីសុខហើយសម្រេចព្រះធដីនឹងរៀបអភិសេកជាមួយនាង ស្រាប់តែព្រះនាងចិត្តអាក្រក់បានទម្លាយអាតកម្មបាត់កណ្ដាលចំណោមមន្ត្រីនិងព្រះរាជា អ្នកនគរមានការភ័យខ្លាចយ៉ាងខ្លាំងតែព្រះអង្គម្ចាស់ឫទ្ធីនៅតែចិនមុខការពារនាងដោយមិនញញឹមញញឿមពេលការសន្យាត្រូវលាតត្រដាលមេធ្មប់សមុទ្របានងើបឡើងយ៉ាងកាយសាហាយដើម្បីមកទាយកព្រលឹងរបស់សុវណ្ណមិច្ឆា មេធ្មប់បានកំណប់រលកយក្សនិងព្យុះភ្លៀងសន្ធោសន្ធោគំរាមកំហែងបំផ្លាញនគរទាំងមូលបើមិនប្រគល់នាងឲ្យវាទេ ដើម្បីសង្គ្រោះបុរសដែលខ្លួនស្រឡាញ់និងប្រជារាស្ត្រនាងសុខចិត្តប្រគល់ខ្លួនឲ្យមេធ្មប់ដោយមិនតវ៉ាគ្រាន់តែជើងប៉ះទឹកសមុទ្រភ្លាមនាងក៏ប្រែរាងជាទេពមិច្ឆាវិញហើយហែលតម្រង់ទេប្រឈមមុខនឹងមេធ្មប់មេធ្មប់សោចយ៉ាងកងាកងោចរៀបនឹងលេបត្របាក់ព្រលឹងរបស់នាងទៅហើយ ប៉ុន្តែព្រះអង្គម្ចាស់ឫទ្ធីមិនព្រមបោះបង់នារីដែលខ្លួនស្រឡាញ់ឡើយទ្រង់បានលោតចូលសមុទ្រប្រយុទ្ធបដូរជីវិត ការប្រយុទ្ធដ៏ស៊ីសាច់ហុតឈាមក្រោមបាតសមុទ្របានកើតឡើងព្រះអង្គម្ចាស់បានកាប់ផ្ដាច់អះដៃមេធ្មប់ដោយភាពក្លាហាន ក្នុងគ្រាប្រយុទ្ធសម្បកខ្ចាំងវេទមន្តនាងក៏បានធ្លាក់បែកខ្ចាយរំដោះសំនៀងនិងធម៌ពលពិតប្រាកដរបស់នាងចេញមកក្រៅដោយបានទទួលធម៌ពលត្រឡប់មកវិញនាងបានបន្លឺសំនៀងមហិទ្ធិឫទ្ធិកំចាត់មេធ្មប់អាក្រក់នោះឲ្យរលាយបាត់ទៅជារៀងរហូតថ្មីត្បិតតែឈ្នះមេធ្មប់តែព្រះអង្គម្ចាស់ជាមនុស្សលោកមិនអាចតបទាន់នឹងការថប់ដង្ហើមក្រោមដាក់ទឹកបានឡើយដោយក្តីស្នេហាស្មោះស្ម័គ្រព្រះនាងទេពមិច្ឆាបានផ្ដល់ស្នាមថើបប្រទានដង្ហើមវេទមន្តដើម្បីឆក់យកជីវិតទ្រង់ពីមច្ចរាជអំណាចនៃសេចក្តីស្រឡាញ់ពិតប្រាកដបានបណ្ដេញភាពងងឹតសូន្យសុងហើយនាំមកនៃពន្លឺព្រះអាទិត្យដ៏ស្រស់បំព្រងព្រះរាជានិងប្រជានុរាស្ត្រដែលបានឃើញទិដ្ឋភាពនេះមានក្តីរំភើបនិងស្វាគមន៍ព្រះនាងដោយក្តីគោរពបំផុត ចំណែកព្រះនាងចិត្តអាក្រក់ក៏ត្រូវបានទទួលភាពអាម៉ាស់និងត្រូវបណ្ដេញចេញពីរាជវាំងទាំងបាក់មុខមិនយូរប៉ុន្មានពិធីអភិសេកដ៏អស្ចារ្យរវាងមនុស្សនិងទេពមិច្ឆាបានប្រារព្ធឡើងយ៉ាងអធិកអធមបំផុត។ ចំណែកប្រិមតិថាក្តីស្នេហារបស់ពួកគេទាំងពីរអស្ចារ្យកម្រិតណាដែរទេកុំភ្លេចជួយចុច like និង Subscribe ដើម្បីតាមដានរឿងថ្មីៗណា។